ិចវត្តីសរវឌីក្រៅពីជាងផាត់មុខផ្ទាល់ខ្លួន5នាក់គឺមិនទទួលការ make up ទេបកកញ្ញាពេជ្រវតីសារាវឌីបានបង្ហាញជាង make up ផ្ទាល់ខ្លួនចំនួន5នាក់ដែលបញ្ជាក់ទៅកាន់បណ្ដាក្រុមហ៊ុននានាថាផ្ដល់ការងារឲ្យនាងគ្រប់ការងារទាំងអស់នាងនឹងមិនទទួលការ make up ពីអ្នកផ្សេងក្រៅពីអ្នកដែលបង្ហាញឡើយការប្រកាសនេះពេជ្រវតីសារាវឌីថាក៏បំណងបញ្ជាក់រាល់បញ្ហាផ្សេងផ្សេងនាំឲ្យប៉ះពាល់ដល់កិត្តិយសការងារនាងក៏ដូចជាសង្គមជាតិចំណុចពិសេសបបកញ្ញារូបនេះថាពួកគាត់មានវិជ្ជាជីវៈការងារត្រឹមត្រូវធ្វើការភ្ជាប់ទៅដល់សេចក្តីថ្លៃថ្នូរនិងច្បាស់លាស់រុស្ស៊ីថ្ងៃទី24ខែមេសាពេជ្រវតីសារវឌីបានលើកឡើងនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួនថាចំពោះបញ្ហាដែលបានកើតឡើងដដែលៗចំពោះនាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមជូនដំណឹងមួយនេះទៅកាន់បងប្អូនទាំងអស់គ្នាក៏ដោយបណ្ដាក្រុមហ៊ុនដែលតែងតែមេត្តានិងផ្ដល់ឱកាសការងារចំពោះនាងខ្ញុំទាំងអស់ពួកគាត់ទាំង5នាក់គឺជាអ្នក make up ផ្ទាល់ខ្លួនរបស់នាងខ្ញុំទាំងអស់ដែលបានធ្វើការផាត់មុខជូនខ្ញុំតាំងពីខ្ញុំមិនទាន់មានអ្នកស្គាល់រហូតមកដល់សប្ដាហ៍នេះពួកគាត់មានភាព unicorn ហើយស្អាតយ៉ាងម្នាក់នៅក្នុងការ make upMiss Grand Cambodia 2022រូបនេះបានឲ្យដឹងថាចំណុចពិសេសរបស់គាត់ដែលធ្វើឲ្យនាងខ្ញុំគោរពស្រឡាញ់ពួកគាត់មានវិជ្ជាជីវៈការងារត្រឹមត្រូវធ្វើការភ្ជាប់ទៅដល់សេចក្តីថ្លៃថ្នូរនិងច្បាស់លាស់ដូច្នេះដោយក្តីគោរពចំពោះបណ្ដាក្រុមហ៊ុនដែលបានផ្ដល់ឱកាសការងារដល់បងអូនទាំងអស់សូមរាប់ចាប់ពីថ្ងៃនេះតទៅគ្រប់ការងារទាំងអស់នាងខ្ញុំនឹងមិនទទួលការ make up ពីអ្នកផ្សេងក្រៅពីពួកគាត់ឡើយសូមឲ្យបងបងទាំងអស់គ្នាធ្វើការអនុគ្រោះនិងយោគយល់ចំពោះបញ្ហានេះលំដាប់រងទី5 Miss Grand International 2022រូបនេះថាការប្រកាសបែបនេះគឺក្នុងគោលបំណងជៀសវាងរាល់បញ្ហាផ្សេងផ្សេងដែលកើតមានរវាងនាងនិងមនុស្សដែលនាងមិនស្គាល់ធ្វើឲ្យប៉ះពាល់ដល់នាងកិត្តិយសនាងផ្ទាល់ប៉ះពាល់ដល់ការងារទាំងអស់ក៏ដូចជាសង្គមជាតិដែរដោយនាងសង្ឃឹមថាម្ចាស់ក្រុមហ៊ុនទាំងអស់ធ្វើការអនុគ្រោះក៏ដូចជាការយកយល់ក្នុងរឿងមួយនេះសំណេរចុងក្រោយបងប្អូនកញ្ញារូបនេះថាអូនតៃសូមអរគុណទៅកាន់បងប្អូនទាំងអស់គ្នាពិសេសแฟนរបស់អូនតៃចំពោះការស្រឡាញ់ការបារម្ភពីអ្នកទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងៗ